ឯកឧត្តមបណ្ឌិតស្នេហ៍តូសំសុនមេវិជាការតំបន់បដិបត្តិការសឹកក្រមកំពង់ធំបានអញ្ជើញជាអធិបតីភាពក្នុងពិធីបំពាក់ឯកសណ្ឋានជូនដល់យុតិនថ្មីដែលត្រូវបានក្រសួងការពារជាតិប្រកាសទទួលស្គាល់ជាផ្លូវការក្នុងក្របខ័ណ្ឌកងយុទ្ធពលខេមរភូមិន្ទនៅផ្នែកសឹកក្រមស្រុកតាំងគោកនៃវិជាការឋានតំបន់បដិបត្តិការសឹកក្រមកំពង់ធំនៅរសៀលថ្ងៃច័ន្ទទី18ខែវិច្ឆិកាឆ្នាំ2019ដែលពិធីនេះត្រូវបានធ្វើឡើងនៅទីវិជាការតំបន់បដិបត្តិការសឹកក្រមកំពង់ធំដោយមានថ្នាក់ដឹកនាំនិងយុធិនចូលរួមអបអរសាទរជាច្រើនរូបផងដែរលោកវរៈស្នេហ៍តូសុខសម្អាតនាយកការិយាល័យទី4បានបញ្ជាក់ជូនបងប្អូនយុធិនថ្មីទាំងអស់អំពីរបបក្នុងរយៈពេលនៃការប្រព្រឹត្តយុទ្ធបរិខាទាំង17មុខដែលរួមមានសម្ភារបំពាក់មួកអាវយឺតក្រមាអន្ទឹងមុងភួយវិដងទឹកខោខ្លីស្បែកជើងស្រោមជើងខ្សែក្រវ៉ាត់តូចខ្សែក្រវ៉ាត់ធំប៉ាឡូកន្ទេលដែលត្រូវបានប្រព្រឹត្តតាមរយៈការដូចជាឆោមមីឆ្នាំនិងរដូវកាលឯកឧត្តមបណ្ឌិតស្នេហ៍តូសំសុនបាត់ថ្លែងអំណរគុណចំពោះក្រសួងកម្ពុជាដែលបានអនុញ្ញាតឲ្យតំបន់បដិបត្តិការសឹកក្រមកំពង់ធំជ្រើសរើសយុទ្ធិនថ្មីដើម្បីបំពេញក្របខ័ណ្ឌផ្នែកសឹកក្រមស្រុកតាំងគោកនៃបញ្ជាការដ្ឋានតំបន់បដិបត្តិការសឹកក្រមកំពង់ធំដែលជាស្រុកថ្មីទើបតែបង្កើតនិងបានផ្ដាំផ្ញើដល់មួយយុទ្ធិនថ្មីត្រូវបំពេញក្របខ័ណ្ឌកងយុទ្ធពលខេត្តរាប់មុននៅផ្នែកសឹកក្រមស្រុកតាំងគោកឲ្យបានល្អប្រសើរគឺត្រូវស្មោះត្រង់ដាច់ខាតចំពោះជាតិសាសនាព្រះមហាក្សត្រនិងគោរពយ៉ាងមឹងមាត់នូវវិន័យបទបញ្ជារបស់កងយុទ្ធពលខេមរភូមិន្ទខិតខំហ្វឹកហ្វឺនហាត់រៀនសូត្រលំហាត់របៀបនិងមេរៀនយោធាបច្ចេកទេសកងទ័ពឲ្យបានល្អច្បាស់លាស់ថែមទាំងគ្រប់គ្រងនៅយុទ្ធបរិខាកងទ័ពដែលបានបំពាក់ជូនក្នុងថ្ងៃនេះឲ្យបានល្អប្រសើរតាមរយៈការនៃការកំណត់ប្រព្រឹត្តរបស់ក្រសួងការពារជាតិក្នុងឱកាសនេះផងដែរយុទ្ធិនថ្មីដែលបានបំពេញក្នុងក្របខ័ណ្ឌយុទ្ធពលខេមរភូមិន្ទបានគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះប្រមុខរាជរដ្ឋាភិបាលក៏ដូចជាក្រសួងការពារជាតិដែលបានអនុញ្ញាតឲ្យបងប្អូនមានឱកាសចូលរួមក្នុងការបម្រើក្នុងជួរកងទ័ពនៃកងយុទ្ធពលខេមរភូមិន្ទដើម្បីបម្រើជាតិប្រជាជនខេត្តកំពង់ធំខ្ញុំបុរថាវិទ្យុនិងទូទស្សន៍អប្សរាធ្វើសេចក្តីរាយការណ៍